កឯងចាំយូរដែរចាំតិចតែថ្ងៃនោះប្រឡងហ៎កុំលូពេកសាលាដែររត់ចោលមនុស្សឯងចាំផ្លែតហេធានណាណាហើយមុននឹងគេក្ប្លេយកស្ដាប់លើឯងអត់ចាំសុំទោសគេទេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូសុំណែនាំសិស្សដែលទៅមកថ្មីគាត់ឈ្មោះរិទ្ធិពេជ្របាទសុំណែនាំខ្លួនបងប្អូនសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះរិទ្ធិពេជ្រមិនមែនហើយខ្ញុំពេជ្រពេជ្របានទេទីនេះនៅបានស្គាល mê ផាញ់ហានេះឈ្មោះនេះចាប់អារម្មណ៍ផងម្នាក់ធ្វើទៅម្នាក់នឹងជិះតែបើទីសសរធ្វើលំហាត់ឯម៉ែឆេទៀតម៉ែបងដងយើងពីប្រឡងតិចទៅម៉ែណែប្រយ័ត្នរៀនអត់ចេះប្រឡងផ្លែអាមកមកអ្ហ៎ដល់មកសហ្មង
្រៅពេលយូរមិនដឹងទៅតែគេយូរអរគុណបងទៅមួយរយៈនេះលោកគ្រូសង្កេតឃើញប្អូនមករៀនអាសាដេកញឹកញាប់ណាស់ហើយអត់ខំប្រឹងរៀនទេហើយរៀនខ្សោយបន្ទុកធ្លាក់រហូតបើអញ្ចឹងលោកគ្រូសរសេរសវត្ថមួយជូនទៅដល់អាណាព្យាបាលរបស់ប្អូនយើងលេខអៅប្អូនមិនបានយំចឹងអត់អីបងយ៉ាងអញ្ចឹងមកគេគ្រប់គ្នាហើយយើងកមូនចឹងម៉ែខ្ញុំមិនឈួរកមូននេះណាខ្ញុំឈួរសៃពៅត្រូវហើយខ្ញុំខៃពលឺថ្ងៃព្រោះខ្ញុំចង់សោចង់ហៅខ្ញុំឈួរចឹងដែរមែនអត់តមៀតមកផ្លែម្ដងពីរបីគូពីរបីគូអត់តាជួយអ្ហ្មិចបើអំពិលវាផ្លែមានរដូវរបស់វាតោះធំតមៀតចឹងផ្លែទីចឹងអោយតាធាក់ឲ្យបានថ្លៃច្រើនមែនថ្លៃមិនទាន់បបេះម្ដងម្ដងតាកាឆេយ៉ាងនេះមកញ៉េមកនេះណែម៉ែម៉ែខាត់ស្បែកឲ្យកូនណែអំពិលណែខ្លួនម៉ែអំពិលហ្នឹងខាត់ស្បែកភ្លឺរលោងចែងចាំងណាកូនចុះមិនកុំម៉ែមិនសចុះម៉ែនៅខ្មៅដែរហ្នឹងម៉ែហ្នឹងពីមុនហ្នឹងក៏សដែរកូនប៉ុន្តែណែអំពិលហ្នឹងវាមានរដូវកាលវាចឹងហើយណែម៉ែទុកខាត់ស្បែកឲ្យតែកុំឯងទេណាកូនចឹងម៉ែអូអូចឹងម៉ែថាពត់ទៅមនុស្សជំនាន់នំគេប្រើអំពិលណែតាអើពេលយូរដូចខ្ញុំដែរហ្នឹងមើលទៅវិធីខ្ញុំមានតែគ្រូម៉ៃមិនមែនគ្រូម៉ៃទេអ្នកតាដើមអំពិលនេះនៅនឹងធំជាងគេហើយអូអាយដលអ្នកតាដើមអំពិលនោះខ្ញុំរកយូរហើយខ្ញុំចង់បានអំពិលមើលស្បែកខ្ញុំរកខ្មៅនេះបាត់មើលអំពិលគ្រុកនេះមើលអីមើលនេះហេអត់មើលមើលច្បាស់អត់អត់ដឹងអូននេះមើលទីបានច្បាស់នេះវាមានជាតិអំពិលស្រាច់មិនបាច់ចាំរដូវអំពិលទេនេះណា
វាមានជាតិអំពើសាច់រៀបទៅស្បែកសហើយតិចអូយកុំនិយាយបែបនេះអាយដល់ខកខ្ញុំដឹងនេះក៏អីនេះមានជាតិអំពើឃើញអត់នេះអូហាន់ទិញណាដល់ចិត្តផ្ទះនាងក៏មាននៅផ្សារក៏មានលក់តាណាក៏មានលក់ដែរអាហ្នឹងអូអូធ្វើមកខ្ញុំចាំអីដល់សិនមើលសិនមើលអាឡេចេះយកសិនផលសិនមកអីអេអត់ទេខ្ញុំយកសិនខ្ញុំសងវិញអាយដល់ចិត្តខ្លួនខ្ញុំមានតែកន្លះនេះអត់ផងព្រោះអីគឺជាក់ខ្លួនឯងបងទីដល់